សួស្តីអ្នកជួយរបស់ក្រុមហ៊ុន GGEAR ទាំងអស់គ្នា ថ្ងៃនេះ ខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នា អំពីប្រភេទ ងួរ UPVC Awning Window អូខេអ្នកជួយទាំងអស់គ្នា នៅកញ្ឆ្វេងដៃរបស់ខ្ញុំនេះគឺជាមួយ UPVC Awning Window ដែលជាប្រភេទមួយបើកដល់ចេញក្រៅ ចំពោះប្រភេទមួយនេះ ផងដែរ ក៏មាន 2 ប្រភេទ គឺមានជាប្រភេទធំ និងតូច ហើយ ចំពោះប្រភេទ UPVC Awning Window ប្រភេទធំ គឺគេនិយមប្រើប្រាស់វានៅតាមមាត់ជណ្ដើរ និងប្រភេទតូច គឺគេនិយមប្រើប្រាស់វានៅតាមបន្ទប់ទឹក ឬក៏អតិថិជនអស់គ្នាអាចធ្វើការប្រើប្រាស់វាទៅតាមតម្រូវការរបស់អតិថិជន ចំពោះអត្ថប្រយោជន៍របស់វាមានដូចជា ទប់កម្ដៅ ទប់សំឡេង ទប់បំភោខ្យល់បញ្ជាទឹកនិងមានភាពរឹងមាំអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះបើសិនជាអតិថិជនអ្នកគ្នាមានចម្ងល់តាក់ទងជាមួយនឹងប្រភេទវាមួយ UPVC window and door អាចធ្វើការតំណាក់តំណងតាមលេខទូរស័ព្ទនិងអ៊ីមែលនៅខាងក្រោម GGEAR អរគុណ